ជំរាបសួរក៏ដូចជាសួស្តីដល់ពុកម៉ែបងប្អូនទាំងអស់គ្នាមួយរយៈនេះនាងខ្ញុំប្រមូលបានចេញវីដេអូមានពុកម៉ែបងប្អូនទាំងអស់គ្នាណាខ្លះនឹកនាងខ្ញុំខ្លះអត់កុំភ្លេចចាំជួយខមមិននៅខាងក្រោមវីដេអូរបស់នាងខ្ញុំម្នាក់មួយផងពុកម៉ែបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះផងដែរនាងខ្ញុំបានមកដើរលេងនៅប៉ែតផងដែរពុកម៉ែបងប្អូនទាំងអស់គ្នាមករកញ៉ាំអីចឹងណាហើយគ្រាន់តែឃើញវីដេអូនេះមានពុកម៉ែបងប្អូនមួយចំនួនក៏បានស្គាល់ហើយថានៅកន្លែងណាអញ្ចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះផងដែរនាងខ្ញុំបានមកលេងនៅផ្សារទឹកពុះនឹងឯងពុកម៉ែបងប្អូនទាំងអស់គ្នាមុននឹងយើងចូលញ៉ាំអីយើងធ្វើការដើរមើលប្រជុំពីរជុំសិនណាពុកម៉ែបងប្អូនទាំងអស់គ្នាមើលឲ្យសពហើយចាំយើងចូលញ៉ាំអីហើយនេះគឺជាចំណតម៉ូតូរបស់គេពុកម៉ែបងប្អូនទាំងអស់គ្នានិយាយរួមទៅផ្សារនេះពេលយប់គឺស្អាតខ្លាំងមែនតើពុកម៉ែបងប្អូនទាំងអស់គ្នាហើយបើពុកម៉ែបងប្អូនទាំងអស់គ្នាជិះឡានជិះអីមកអញ្ចឹងមិនបាច់ខ្លាចថាអត់មានកន្លែងចតទេពុកម៉ែបងប្អូនទាំងអស់គ្នាគឺមើលតានាងខ្ញុំដើរទៅដឹងហើយគឺចំណតឡានចំណតម៉ូតូគេគឺធំខ្លាំងមែនតើពុកម៉ែបងប្អូនទាំងអស់គ្នានិយាយរួមទៅទលាយស្រួលចតស្រួលអីចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាហើយយើងបាច់ហត់ថាំងអស់ឡៃវិស័យអស់អីទេអ្នកទាំងអស់គ្នាគឺស្រួលខ្លាំងមែនតើអត់មានអស់ឡៃវិស័យអី100ទេហើយនាងផងដែរគឺនាងខ្ញុំកំពុងតែធ្វើដំណើរទៅរកញ៉ាំអីតែមុននឹងយើងទៅញ៉ាំអីចឹងយើងដើរចូលមើលក្នុងផ្សារមួយជុំពីរជុំសិនណាពុកម៉ែបងប្អូនទាំងអស់គ្នាហើយនាងខ្ញុំក៏តែមកដល់ព្រាមនេះតាក់ភ្នែកនឹងតុក្កតានឹងហ្មងឃើញហើយអ្នកណាមិនស្រឡាញ់មិនថាអញ្ចឹងអីស្រីៗគ្នាយើងហើយបន្ទាប់ពីយើងដើរលេងអស់ចិត្តហើយគឺយើងមកចាប់ផ្ដើមមកអង្គុយញ៉ាំអីនឹងឯងពុកម៉ែបងប្អូនទាំងអស់គ្នាហើយបន្តមកទៀតគឺនាងខ្ញុំចាប់ផ្ដើមទៅចាប់មកហូបចឹងណាហើយនាងខ្ញុំគឺអត់ចោលទេចំណងចំណូលចិត្តខ្ញុំគឺចូលចិត្តខ្លាំងមែនតើ oyster នឹងឯងគឺចាប់យកតែម្ដងគឺសុបាយដៃចាប់ណាប៉ុន្តែកុំភ្លេចថាពេលយើងញ៉ាំអត់អស់ក៏គេគុណលុយខ្លាំងគីឡូគុណលុយតាមនឹងដែរពុកម៉ែបងប្អូនទាំងអស់គ្នាហើយនេះផងដែរគឺបន្ទាប់ពីយើងចាប់បានហើយយើងចាប់ផ្ដើមយកមកដាក់ទុកចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាមិនដែរតំណងអត់ពុកម៉ែបងប្អូនទាំងអស់គ្នាគឺអត់មានអីច្រើនទេពុកម៉ែបងប្អូនទាំងអស់គ្នាមានតែប៉ុណ្្នឹងឯងហើយយើងចាប់ផ្ដើមដាក់រៀបចំញ៉ាំបដាហើយពុកម៉ែបងប្អូនទាំងអស់គ្នាយើងធ្វើការដាក់អាំងចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាហើយចំណែកនេះខ្ញុំវិញគឺអត់ហ៊ានចាប់ច្រើនទេពុកម៉ែបងប្អូនទាំងអស់គ្នាព្រោះអីរក្សារៀងរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាអ្នកណាអត់ដឹងទេញ៉ាំប៊ូហ្វេគេថាញ៉ាំប៊ូហ្វេចំណេញមុននាងខ្ញុំវិញគឺញ៉ាំប៊ូហ្វេពេលណាខាតពេលណាពុកម៉ែបងប្អូនទាំងអស់គ្នាដាក់តែ2 3ម៉ាត់ហើយគឺឆ្អែតហើយមិនរក្សារៀងអីទេពុកម៉ែបងប្អូនទាំងអស់គ្នាប៉ុន្តែដោយសារតែញ៉ាំអត់បានច្រើនដូចគេហើយនិយាយពីម្ហូបរបស់យើងវិញគឺតំណងខ្លាំងមែនតើពុកម៉ែបងប្អូនទាំងអស់គ្នាមានដូចជាបកងមានអីចឹងទៅនិយាយរួមទៅថ្ងៃនេះបបោហូហៀខ្លាំងមែនតើគេទៅសាក់ថ្មជីវិតទៅពេជ្រនិចបែបព្រៃភ្នំបែបសមុទ្រតែនាងខ្ញុំវិញអត់ទេពុកម៉ែបងប្អូនទាំងអស់គ្នាគឺវីដេអូមួយណាចេញមកសាក់ថ្មជីវិតគឺញ៉ាំរហូតពុកម៉ែបងប្អូនទាំងអស់គ្នាប៉ុន្តែឲ្យសួរថាធាត់អត់គឺអត់ធាត់ទេពុកម៉ែបងប្អូនទាំងអស់គ្នាឡើងនាងខ្ញុំតតម្រេះហើយមិនដឹងថាញ៉ាំអីឲ្យធាត់ទេអ្នកទាំងអស់គ្នាហើយគ្រាន់តែមកដល់តុភ្លាមគឺនាងខ្ញុំចាប់ផ្ដើមញ៉ាំបដាពុកម៉ែបងប្អូនទាំងអស់គ្នាគឺអត់ចាំសាច់អាំងទេគឺនាងខ្ញុំចាប់ផ្ដើមញ៉ាំoyster មុនណាពុកម៉ែបងប្អូនទាំងអស់គ្នាព្រោះអី oyster យើងអាចញ៉ាំឆៅបានអញ្ចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងហើយនាងខ្ញុំចាំការគឺដាក់មុនហើយនេះសាច់របស់យើងចាប់ផ្ដើមឆ្អិនបដាហើយយើងចាប់ផ្ដើមដួសដាក់ចានអញ្ចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាមើលទឹកមុខឲ្យដឹងហើយពុកម៉ែបងប្អូនទាំងអស់គ្នាជាតិប៉ុណ្ណេះហើយវីដេអូរបស់នាងខ្ញុំក៏មានតែប៉ុណ្្នឹងដែរពុកម៉ែបងប្អូនទាំងគ្នាអរគុណច្រើនពុកម៉ែបងប្អូនទាំងអស់គ្នាជម្រាបលាបាយបាយ